បាទសួស្តីបងប្អូនថ្ងៃហ្នឹងមកដោះម៉ាស៊ីន holiday spin xte shimano vol ជុំវា 5.1.2 នេះ 5.1.2 របស់ម៉ាឡេស៊ីដោះលាងវាចេញម្ដងវាលាងប្រហែលឆ្នាំដល់លាងវាអូពេជ្រប្រាប់ពេញនេះដាក់នៅបដាងសម្រាប់ប្រើជាមួយបដាងហើយអានេះខ្លាញ់នេះសម្រាប់ប្រើនៅដាក់នៅស្ពឺតោះមកតាមដានទីដោះអស់គ្នាបងប្អូនសាដីបងប្អូនឃើញហ ស្ងួតចាស់អត់មានព្រេងឯងបន្តិចចាប់ដើមខ្ចីញ៉ាញ៉ាទឹកវាឡើងខ្មៅខ្ញុំភ្លេចប្រាប់បងប្អូនយើងត្រូវដោះនឹងមានសោលេខ12មួយទូលវិសហើយនឹងអានេះ
សម្រាប់ដុសផ្ទះដុសមិញយើងឲ្យស្អាតហើយពេញដាក់លើបដាងញ៉ាំដាក់លើបដាងហើយខ្លាញ់នេះត្រូវលើមញុំឥឡូវខ្ញុំលាងហើយហ៎ឥឡូវយើងចាប់ចូលមើលណាខ្ចីញាញ់ហ្មងហើយបងប្អូនយកសាំងលាងអត់អីទេខ្ញុំឲ្យយកសាំងក្អូបសាំងក្អូបវាហើរពណ៌ជូតវាបន្តិចទៅបើមិនជូតក៏បានអាសាំងហ្នឹងយូរទៅវាហើរអស់ហើយខ្ញុំពីម៉ាស៊ីនមុនអត់បានថតអ៊ុយទេការ៉ានោះពីម៉ាស៊ីននេះអ៊ុយទេការ៉ាហើយនឹងអាម៉ាស៊ីននោះរបស់ម៉ាឡេនេះដោះពីម៉ាស៊ីននឹងលៀងអត់បានថតនេះក៏មានបដាងនេះភេងនេះសម្រាប់ដាក់បដាងណាហើយមួយទៀតហ៎បាទហើយមួយគ្រឿងទៀតហ្នឹងណា